បាទអឺសួស្តីបងប្អូនទាំងអស់គ្នាដែលនិយមលេងឆ្នោតខ្មែរហើយនិងឆ្នោតវៀតណាមអឺតម្រុយនៅថ្ងៃនេះគឺថ្ងៃទី18ខែ12 2018តម្រុយឆ្នោតវៀតណាមថ្ងៃនេះគឺមានលេខដូចដែលខ្ញុំសរសេរផុសនៅខាងក្រោមដែលខ្ញុំបង្ហោះនេះហើយក៏សូមចិត្តបងប្អូនដែរបើសិនជាចង់ចាក់តងលេខតម្រុយលេខឆ្នោតខាងខ្ញុំបាទនេះសូមទំនាក់ទំនងវាយជា Facebook ហើយនិងជា LINE ដែលខ្ញុំថតបង្ហោះជូននេះណាហើយសូមអភ័យទោសផងដែលបងប្អូនខលមកដែលខ្ញុំមិនបានលើកទទួលនិយាយព្រោះអីខ្ញុំមានការរវល់ចែកលេខតែបើសិនជាបងប្អូនចាក់តងតាមរយៈ Facebook ដែលខ្ញុំសរសេរនៅខាងក្រោមនេះហើយនិង LINE របស់ខ្ញុំផ្ទាល់នេះចាក់តងតាមរយៈនឹងមកហើយបងប្អូនផ្ញើលុយមកខ្ញុំនឹងផ្ញើលេខទៅជូនបងប្អូនវិញហើយក៏សូមអរគុណច្រើនហើយជួយចុចសញ្ញាមេដៃ Subscribe និងសញ្ញាកណ្ដឹងផងបងប្អូនសូមអរគុណច្រើនហើយហេងៗទាំងអស់គ្នាណា